ើមិនចង់បែកគ្នាបរោះដាច់ខាតកុំសួររឿង5យ៉ាងនេះនៅពេលចាប់ផ្ដើមឬកំពុងតាក់ទងគ្នាឈ្មោះត្រឹមជាសង្សាមើលចិត្តថ្លើមគ្នាមិនមែនមានន័យថាអ្នកត្រូវដឹងនិងសួរដេញដោលដៃគូគ្រប់រឿងនោះទេជាពិសេសក្នុងរឿងទាំង5ដោយបានបង្ហាញនៅក្នុងវីដេអូនេះស្រីស្អប់បំផត់និងមិនចង់ឲ្យដៃគូរបស់នាងសួរនាំជីករឹសជីកគល់នោះទេព្រោះវាជាការរំខានអារម្មណ៍របស់នាងខ្លាំងដូច្នេះប្រុសត្រូវចងចាំទុកនឹងគួរតែជៀសវាងបើមិនចង់ឲ្យទំនាក់ទំនងរបស់អ្នកមានភាពរកាមរកោឆ្លោះទាស់តែងឬបែកបាក់គ្នាទី1ហាមសួរនាំរឿងសង្សារចាស់ជារឿងដែលមិនគួរសួរនាំឡើយចំពោះសំណួរដែលពាក់ព័ន្ធនឹងទំនាក់ទំនងអតីតកាលឬសង្សារចាស់កុំថាឡើយត្រឹមសង្សារឬមើលចិត្តគ្នាសូម្បីតែខ្លាចជាប្តីប្រពន្ធក៏មិនគួររំលឹកជីកកកាយរឿងកាលពីមុននោះដែរព្រោះរឿងនេះវាបានកន្លងហួសអស់ទៅហើយការដែលនាងជ្រើសរើសយកអ្នកក៏មានន័យថានាងចង់ចាប់ដើមជាថ្មីប្រកបជាមិនចង់រំលឹកដើមដល់អ្នកចាស់ទេពេលខ្លះការជីកកកាយរឿងស្នេហាកាលពីមុនរបស់នាងគឺអាចមានន័យថាអ្នកកំពុងតែឆ្កឹះដំបៅចាស់របស់នាងជាថ្មីអ្នកកំពុងតែធ្វើឲ្យនាងកាន់តែឈឺចាប់ពេលរំលឹកដល់រឿងចាស់កាលពីមុនឬវាអាចនឹងជាចំណុចមួយដែលធ្វើឲ្យចំណងស្នេហារបស់អ្នកស្ថិតក្នុងដំណាក់កាលទើសទាល់ចិត្តចំពោះគ្នាព្រោះបើការសួរនាំរឿងសង្សារចាស់វាក៏ជាការបង្ហាញថាអ្នកមិនទុកចិត្តនាងឡើយដាច់ខាតកុំសួរនាំរឿងនេះឲ្យសោះទី2ហាមសួរនាំរឿងប្រាក់ចំណូលរបស់នាងវាមិនទាន់ដល់ពេលទេដែលអ្នកត្រូវទៅដឹងរឿងចំណូលចំណាយរបស់ដៃគូនោះព្រោះក្នុងគណៈពេលនេះលុយអូនគឺនៅតែជាលុយអូននៅឡើយទេដូច្នេះហើយអ្នកមិនគួរសួរនាំនាងថារកបានប៉ុន្មានប្រាក់ខែប៉ុន្មាននោះឡើយលើកលែងតែថាអ្នកនឹងនាងចាប់ផ្ដើមអាជីវកម្មឬរកស៊ីចូលហ៊ុនគ្នាទើបអ្នកមានសិទ្ធសួរនាំព្រោះនេះជាចំណូលរួមទី3ហាមសួរនាំរឿងក្នុងគ្រួសារនាងរឿងផ្ទៃក្នុងគ្រួសារនោះស្រីមិនងាយនិយាយប្រាប់អ្នកណាឡើយជាពិសេសគឺសង្សាររបស់នាងព្រោះការនិយាយរឿងក្នុងគ្រួសារប្រាប់គេគឺហាក់ដូចជាដាស្រាតអញ្ចឹងសម្រាប់មនុស្សស្រីនាងកិត្តកិត្តយសគ្រួសារណាស់ជាពិសេសស្ថិតត្រឹមការតាក់ទងជាសង្សារនាងនៅតែទុកអ្នកជាអ្នកដតីនៅឡើយទេប៉ុន្តែប្រសិនម្នាក់ទាំងពីររៀបការខ្លាចជាប្តីប្រពន្ធហើយនោះកំថាឡើយរឿងគ្រួសារឬបញ្ហាធំប៉ុណ្ណាក៏នាងមិនលាក់អ្នកដែរព្រោះតែបានខ្លាចជាចំណាយសំខាន់មួយក្នុងជីវិតនាងដូច្នេះនាងចង់ឲ្យអ្នកដឹងគ្រប់រឿងដែលពាក់ព័ន្ធនឹងនាងទី4ហាមសួរនាំរឿងការងាររបស់នាងនោះស្រីពេលហត់នឿយនឹងការងារនាងគ្រាន់តែចង់បានមនុស្សម្នាក់ដែលនៅចិត្តនាងបំផត់ហើយគ្រាន់តែសម្លឹងមើលមុខក៏អាចយល់ពីចិត្តនាងដោយមិនចាំបាច់នាងនិយាយឬរអ៊ូប្រាប់អ្នកនោះឡើយម្យ៉ាងទៀតសម្រាប់មនុស្សស្រីនាងយកចិត្តទុកដាក់ណាស់ចំពោះការងារហើយក៏មានការងារខ្លះវាគឺជាអាកំបាំងដែលមិនអាចប្រាប់អ្នកណាបានឡើយដូច្នេះនាងនឹងមិននិយាយចេញមកទេប៉ុន្តែប្រសិនម្នាក់កាន់តែសួរនាំនាងវានឹងកាន់តែធ្វើឲ្យនាងរឹតតែស្មុគស្មាញធុញថប់ទ្វេដងដូច្នេះហើយកុំចេះតែសួរនាំសាមញ៉ាំដាក់នាងបើឃើញនាងមិនសប្បាយចិត្តត្រឹមតែយកចិត្តទុកដាក់ឬជូននាងទៅញ៉ាំអីធ្វើឲ្យនាងសប្បាយចិត្តទៅបានហើយបញ្ហាបើនាងចង់ប្រាប់អ្នកក៏ត្រូវតែធ្វើជាអ្នកស្ដាប់ដ៏ល្អប៉ុន្តែអ្នកអាចសួរនាំនាងត្រឹមថាតើអូនធ្វើការថ្ងៃនេះយ៉ាងម៉េចដែរហត់ឬអត់ខំធ្វើការកំភ្លេចញ៉ាំបាយទី5ហាមសួរនាំរឿងទំនាក់ទំនងនាងនិងមិត្តភ័ក្ដិនាងដឹងទេថានោះស្រីនាងមានអាកំបាំងច្រើនជាមួយមិត្តភក្តិតែមិនដែលជារឿងលាក់បាំងក្នុងបំណងផិតក្បត់អ្នកនោះឡើយដូច្នេះរឿងនាងនិងមិត្តភក្តិសូមកុំសួរនាំច្រើនពេកនាងមិនចង់ឲ្យអ្នកដឹងមិនមែននាងលាក់ទេតែមកពីនាងមិនអាចនិយាយប្រាប់អ្នកបានជួនកាលវាក៏អាចជាអាកំបាំងមិត្តរបស់នាងដូច្នេះមិនអាចនិយាយផ្ដេសផ្ដាសបានឡើយលើពីនេះយើងជាមនុស្សប្រុសក៏កុំទៅចង់ដឹងរឿងស្រីពេកដោយដឹងស្រាប់ហើយថាមនុស្សស្រីនាងមានភាពអៀនខ្មាសច្រើនដែលមិនអាចនិយាយប្រាប់យើងបាន
បានលោកអ្នកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីនេះគឺជាសំណួរទាំង5ដែលបារម្ភដាច់ខាតកំសួរនាំមនុស្សស្រីក្នុងពេលតាក់តងគ្នាជាសង្សារប្រយ័ត្នបៃគ្នាដោយមិនដឹងខ្លួនអរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់កុំភ្លេចចែករំលែកវីដេអូនេះទៅកាន់មនុស្សដែលអ្នកស្គាល់